បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទបាទនេះថ្ងៃនេះខ្ញុំបាទធ្វើការបង្ហាញជាមួយនឹងលុចស៊ីបាទស្រីឆ្នាំ2001បាទប៉ុង2បាទជាមួយនឹងឡានពណ៌ទឹកមាសដែលមានផ្លាកលេខភ្នំពេញ 2RY 63 6230បាទបងប្អូនបាទជាប្រភេទឡានថ្មីឡានស្អាតឡានម្ចាស់ដើមប្រើផ្ទាល់តែម្ដងបាទឡាននេះទើបនឹងកាត់បោដល់ថ្មីថ្មីក្ដៅក្ដៅទេបាទប្រម៉ែបងប្អូនបាទជាមួយនឹងការលេងតុបតែងរួចជាស្រេចបាទជាមួយនឹងគ្រឿងអីណុកបាទជាមួយនឹងចង្កៀងថ្មីភ្លឺថ្លាល្អបាទទាំងក្នុងទាំងក្រៅលេងហើយមួយជុំតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលកំពុងតែស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងចង្កៀងគឺថ្មីភ្លឺថ្លាបាទជាមួយនឹងសញ្ញោគឺនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2RY 6230បាទលេងផ្លាកលេខវែងហើយជាស្រេចតែម្ដងបាទជាមួយនឹងផ្លាកលេខដែលមាន QR code បាទជាមួយនឹងការលេងតុបតែងបាទជាមួយនឹងបឡាំងដាស់បាទបាទកាទៀងខាងក្រោមការពៀនរួចជាស្រេចតែម្ដងបាទជាមួយនឹងការលេងតុបតែងគ្រឿងអីណុកមួយជុំបាទជាមួយនឹងចង្កៀងនេះគឺនៅថ្មីភ្លឺថ្លាទាំងអស់តំណងបាទទឹកថ្នាំគឺនៅសិនចូល 90% បាទជាមួយនឹងសបកថ្មី5គ្រាប់តែម្ដងបាទបងប្អូនបងប្អូនបាទជាមួយនឹងឡាននេះមានឯកសារគ្រប់ឡាននេះគឺសូមធានាជូនពុកម៉ែបងប្អូនថាជាឡានដែលអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោដូពណ៌បាទធានាជូនពុកម៉ែបងប្អូនបាទជាមួយនឹងសបកគឺនៅថ្មី5គ្រាប់តែម្ដងបាទបងប្អូនបានឃើញហើយបាទនៅថ្មីតែម្ដងបាទជាមួយនឹងយ៉ាងស្អាតបាទទឹកថ្នាំនៅសិនបាទភ្លឺរលោងបាទជាមួយនឹងការលេងកញ្ចក់បាទការលេងកញ្ចក់ការតុបតែងដៃទ្វារបាទមួយជុំទឹកថ្នាំគឺនៅភ្លឺរលោងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលចង់បានប្រភេទឡានស្អាតប្រភេទឡានម្ចាស់ដើមផ្ទាល់បាទឡានមិនសូវប្រើទេឡាននេះបាទតែជាមួយនឹងឡានដែលមានផ្លាកលេខវែងបាទទាំងមុខទាំងក្រោយបាទជាមួយនឹងឡានដែលមានផ្លាកលេខវែងបាទភ្នំពេញ 2RY បាទជាមួយនឹងការលេងតុបតែងបាទផ្នែកគ្រឿងអីណុកនោះមួយជុំតែម្ដងបាទទាំងមុខទាំងក្រោយបាទហើយទឹកថ្នាំដាក់ជាមួយនឹងស្តុបខាងក្រោយនេះគឺនៅស៊ីនរបស់បាទប្រហែលពលបានឃើញហើយបាទគឺអត់តតមានការដោះដូរឬក៏ដាក់ស្តុបអីលេងផ្សេងទេបាទគឺស្តុបស៊ីនតែម្ដងបាទជាមួយនឹងស្ទះសាំងបាទជាមួយនឹងដៃទ្វារលេងរួចរាល់ស្រេចតែម្ដងបាទប្រហែលពលបាទជាប្រភេទឡានថ្មីជាប្រភេទឡានមូលបាទម្ចាស់គាត់មិនសូវប្រើទេបាទឡាននេះបាទតែទឹកនឹងកាត់មកដល់ថ្មីថ្មីក្ដៅក្ដៅបាទទឹកមកដល់ផ្ទះទេបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលមានចំណាប់អារម្មណ៍ក្នុងការប្រើប្រាស់ជាប្រភេទឡានលុយស៊ីឆ្នាំ2001ប៉ុង2បាទជាប្រភេទឡានពណ៌ទឹកមាសបាទពុកម៉ែបងប្អូនអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូផ្ទាល់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្តទៀតបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនបាទផ្នែកធ្នឹមខាងមុខនេះគឺនៅស៊ីនទាំងអស់បាទស្បែកតកៅគឺនៅដែរបាទពុកម៉ែបងប្អូនបាទជាមួយនឹងកាយសាច់ដែកទឹកថ្នាំគឺនៅស៊ីនបាទជាមួយនឹងតែមមកកាផ្លេតែម្ដងបាទពិសេសជាមួយនឹងលេខសាក់ស៊ីបាទហើយប្រអប់ធុងទឹកអីគឺនៅស្អាតបាទសាច់ជ័រគឺអត់តមានពុកមានច្រេះឬក៏បាក់បែកទេបាទជាមួយនឹងកញ្ច្រែងធុងទឹកថ្មីបាទជាមួយនឹង ABS បាទនៅដំណើរការល្អបាទជាមួយនឹងសាច់ដែកធ្នឹមបាទនឹងភ្លីក្លុកកលៀតនេះគឺនៅស៊ីនទាំងអស់បាទប្រម៉ែបងប្អូនបាទភ្លីក្លុកកលៀតគឺនៅស៊ីនទាំងអស់តែម្ដងបាទជាមួយនឹងសាច់ដែកបាទផ្នែកបាទខាងក្រោមបាទហើយជាមួយនឹងកម្របម៉ាស៊ីននេះគឺនៅស្អាតតែម្ដងបាទប្រម៉ែបងប្អូនបាទពិសេសជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទកម្លាំងអាគុយបាទអាគុយនៅខ្លាំងតែម្ដងបាទប្រម៉ែបងប្អូនបាទជាមួយនឹងឡានមួយគ្រឿងនេះសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលចង់បានជាប្រភេទឡានម្ចាស់ប្រើផ្ទាល់បាទជាប្រភេទឡានម្ចាស់ដើមបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡានផ្ទាល់ឬក៏ពុកម៉ែបងប្អូនមានចម្ងល់ពាក់ព័ន្ធជាមួយនឹងឡាននេះអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទផ្ទាល់តែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតបាទបាទយើងមើលជាមួយនឹងផ្នែកខាងក្នុងបងប្អូនគ្នាបាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីស្អាតបាទអត់ទាន់មានស្លេកស្លក់ឬក៏បាក់បែកបាទជាមួយនឹងខាងក្នុងពណ៌លឿងយើងបើកមកគឺមើលទៅស្អាតតែម្ដងបាទទៀតឡាននេះនៅថ្មីដូចឡានកណ្ដាស់ពុនអញ្ចឹងបាទប្រហែលបងប្អូនបាទជាមួយនឹងការលេងតុបតែងបាទជាមួយនឹងផ្រង់ការឈើបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទក្លុកកលៀតសាច់ដែកនៅថ្មីមែនតើណាបងប្អូនបាទឡាននេះនៅថ្មីមែនតើបាទពុកម៉ែបងប្អូនលោកពូលោកមីងដែលចាប់អារម្មណ៍ជាមួយនឹងប្រភេទឡាននេះបាទអាចមកមើលបានបាទជាមួយនឹងលេខកូដកញ្ចក់សាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងតែមនៅមួយជុំតែម្ដងបាទជាមួយនឹងតែមបាទនេះឆ្នាំផលិតបាទឆ្នាំ2001ខែ5បាទបងប្អូន
បាទយើងមើលជាមួយនឹងផ្នែកខាងក្នុងបាទជាមួយនឹងការតុបតែងជាមួយនឹងស្រោមពូកពណ៌ខ្មៅបាទជាមួយនឹងកាមេរ៉ាជាមួយនឹងតាប់ឡូបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទពិសេសជាមួយនឹងការលេងស្រោមចង្កូតដូចជាស្រេចបាទជាមួយនឹងគ្រឿងជាប់ប្រព័ន្ធភ្លើងគឺនៅដំណើរការល្អទាំងអស់បាទអត់មានខូចខាតចំណុចណាបាទយើងមើលជាមួយនឹងផ្នែកខាងក្រោមគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងឡាននេះបាទនៅថ្មីស្អាតមែ
ប្រភេទអេក្រង់ធំបាទប្រហែលប៉ុនបាទជាមួយនឹងប្រភេទអេក្រង់ធំបាទប្រហែលប៉ុនបាទជាមួយនឹងសាច់ជាប់តាប់លោបាទគឺនៅថ្មីស្អាតតែម្ដងបាទប្រហែលប៉ុនបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទជាមួយនឹងសាច់ជាប់តាប់លោបាទគឺនៅបាទជាមួយនឹងជាងទ្វានេះបាទនៅថ្មីស្អាតមែនតើបាទប្រហែលប៉ុនបាទពិសេសជាមួយនឹងឡានបើកតបូលបានបាទប្រហែលប៉ុនបាទជាប្រភេទឡានបើកតបូលបាទហ្វុលពេញតែម្ដងបាទប្រហែលប៉ុ
ជួយនឹងសិនរបស់តែម្ដងបាទអត់តាន់មានបុកមានប៉ះឬក៏ធ្វើកាយឲ្យឡើងវិញទេបាទហើយសុំតនីជូនពុកម៉ែបងប្អូនតាឡានស្អាតមែនតើពុកម៉ែបងប្អូនមកឃើញហើយជាមួយនឹងកឡុកកលៀតសាច់ដែកមួយជុំបាទអត់មានទាស់ចំណុចណាទេបាទតនីជូនឡានថ្មីតនីជូនឡានស្អាតបាទពុកម៉ែបងប្អូនបាទហើយជាមួយនឹងកងតាក់ចុច កៅអីនេះគឺនៅដំណើរការល្អទាំងអស់បាទអត់មានខូចឬក៏អត់មានដាច់ប្រព័ន្ធភ្លើងណាទេបាទគឺនៅដំណើរការល្អទាំងអស់បាទអញ្ចឹងមើលផ្នែកខាងក្រោយបន្ថែមទៀតបាទយើងមើលផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងកៅអីបាទជាមួយនឹងផ្នែកខាងមុខបាទពុកម៉ែបងប្អូនមើលឃើញហើយបាទជាមួយនឹងសាច់ជាប់អញ្ចឹងបាទនៅថ្មីស្អាតបាទឡាននេះបើនិយាយទៅដូចឡានកណ្ដាស់ពុនបាទ ថ្មីមែនតែនបងប្អូនមកថ្មីមែនតែនហើយយើទៅខ្ញុំអត់ដែរជួបទេបាទប្រភេទឡានស្រីនេះបាទនៅថ្មីប៉ុណ្ណេះបងប្អូនមកថ្មីមែនតែនបាទពុកម៉ែបងប្អូនលោកពូលោកមីងដែរកំពុងស្វែងរកទិញឡានឬក៏ចង់បានជាមួយនឹងពណ៌មានឡានបាទអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានស្អាតធានាជូនឡានដល់បុកអត់ប៉ះបាទដែលយើងមើលជាមួយនឹងសាច់ជាប់អញ្ចឹង บ่านึกทำไมสะอาดเหมือนเต้นนะปุ๊กไม้ปนคือมีปลักมีสนามไอ้เต้บ่ปุ๊กไม้ปนบ่าทำไมเหมือนเต้นบ่าจมูกนังกาเล่นสโลมปุ๊กมวยชดยังมุกยังกรอยบ่าไทยมาซึ่งตะเจี๊ยบในกังกรอยคือในธนาคารอ๋อแต่อ๋อบ่าจมูกนังเครื่องจัวบ่าไพร่บาดกรอมคือในทำไมเหมือนเต้นนะปุ๊กไม้ปนบ่ายูรู้เหมือนเล่นใหญ่เล่นนี่เป็นบ่าปุ๊กไม้ปนใหญ่ทำไมเหมือนเต้นแต่มาดองบ่าลานทำไมเหมือนเต้นบ่าจมูกนังไพร่กังกรอยบ่าจมูกนังกลอกกระเลียดใส
khăn này còn được kia mà nói thông mây xa tay mà đó mà bị xây cho mỗi năng lấy cốt cứ hơn một chùm mà ngoài phố mà bây giờ mơ phải khăn khói động học nữa và cho mỗi năng này khăn khói này thôi cả đi chôm bà cho mỗi năng cầm ra và phải khăn khói phong hay cho mỗi năng sạch chó và ớt miên sạch sổ ớt miên bạc bay ớt miên khôi khát cho mỗi năng tế bà bông mai phố và tình nia thông mây màn tên bà bông mai phố mặt khăn này có đôi kia và sạch đáy sạch chó cứ nơi thơm mây sát hạp này là ổ và chẳng mươi nâng có lọc có liệt sạch đáy cứ nơi xin được ổ và bằng mai bồn và ổn tôn miên bạp bò thơ chụp nạch nà thế và nơi xin được ổ thêm đó và tôi bằng mai bồn phố mới này khả mục bạc cứ sở lạ hai thông tử lý hai chiếc bạp hết làm thơm mây chiếc bạp hết làm sát thêm đó và bằng mai bồn và bằng này tổ bố lỡ bạc tổ bố bán hay tổ bố thơm mây sát đôi kia bạp mai bồn bồn mới chúm và ăn mình khô chúm nước nga thì bạn dễ tên làm cường đi mà chắc quát pra thai màn tên và chẳng xảy ra bốc mai bóng phô lục phu lục mình lục ôm này không phung xoay rộng tình lá nữa đưa cơ chọn bàn chỉ mùi nó phết làn xa chỉ bà phết làn mà chắc đàm tỏa và chỉ bà phết làn mà chắc pra thai bạn bốc mai bóng phô mình chúm nạp rõm ai khó xạ xu bán tạm dạ lấy tù sạp của nhóm bạc nên khẳng rõm này bị tố xảy ra bốc mai bóng phô này quam trô bạc phết bọc nhóm bạc công phết chui cho sinh nhà mẹ đáy nằm bầy quam trô nữ có tam đàn vị tố chúng ta thay thay chia riêng đó thay phòng này mà xuống học quần.